ំពុងអង្គុយធ្វើអីគេម្នាក់ឯងនីតាខ្ញុំកំពុងតែមើលព័ត៌មានសាលាហើយត្រៀមដាក់ពាក្យចូលរៀនហ្នឹងខាងសកលវិទ្យាល័យគេដូចជាចិត្តជប់ទទួលពាក្យហើយហ្នឹងមែនហ៎នេះខ្ញុំមិនតន់បានទៅបញ្ជាក់វិញ្ញាបនបត្របណ្ដោះអាសន្នខ្ញុំផងហ្នឹងកុំបារម្ភអីនីតាឥឡូវនេះនីតាមិនចាំបាច់យកឯកសារទៅបញ្ជាក់ឬធ្វើនិស្សានុកូលកម្មលើឯកសារថតចម្លងនៃវិញ្ញាបនបត្របណ្ដោះអាសន្នក្នុងទម្រង់ជាក្រដាសទៀតឡើយបន្ទាប់ពីបានមើលសេចក្តីជូនដំណឹងរបស់ក្រសួងអប់រំយុវជននិងកីឡានិងក្រសួងព្រៃស្នីទូកគមនាគមន៍អំពីការដាក់ឲ្យប្រើប្រាស់នៅវិញ្ញាបនបត្របណ្ដោះអាសន្នមជ្ឈមណ្ឌលសាទុតិយភូមិដែលមាន QR code ស្តង់ដាតែយើងអាចបញ្ជាក់អំពីភាពត្រឹមត្រូវបានតាមរយៈថ្នាក់ទៀងទាត់ឯកសារ verify.gov.kh ស្របតាមអនុសាសន៍ណែនាំដល់ពងពោះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាការដាក់ឲ្យប្រើប្រាស់នៅវិញ្ញាបនបត្របណ្ដោះអាសន្នមជ្ឈមណ្ឌលសាទុតិយភូមិដែលមាន QR code ស្តង់ដាគឺជាការវិវត្តថ្មីមួយក្នុងការប្រើប្រាស់បច្ចេកវិទ្យា Digital ដើម្បីធ្វើឲ្យប្រសើរឡើងនូវការផ្តល់សេវាសាធារណៈកាន់តែងាយស្រួលនិងមានប្រសិទ្ធភាពខ្ពស់និងជាជំហានថ្មីមួយក្នុងការជំរុញការធ្វើបរិវត្តកម្ម Digital ក្នុងក្រសួងស្ថាប័នរដ្ឋស្របតាមក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គម Digital និងគោលនយោបាយរដ្ឋាភិបាល Digital ផងដែរខ្ញុំពិតជារីករាយណាស់ពេលដែលបានឮដំណឹងនេះអញ្ចឹងដូចនីតាអាចយកវិញ្ញាបនបត្របណ្ដោះអាសន្នមកជួយសន្តិយភូមិរបស់នីតាដែលមាន QR code សង្ដាធ្វើការដាក់ពាក្យស្នើសុំចូលសិក្សានៅខាងសកលវិទ្យាល័យហើយការស្កោជាឡៃនឹងធ្វើការស្កែននៅជួរកោសង្ដាដើម្បីទៀងទាត់អំពីភាពត្រឹមត្រូវនៃវិញ្ញាបនបត្របណ្ដោះអាសន្នតាមរយៈថ្នាក់ទៀងទាត់ឯកសារ verify.gov.kh ចាំបរិញ្ញអញ្ចឹងខ្ញុំមិនចាំបាច់បារម្ភអំពីការដាក់ពាក្យចូលរៀនមិនទាន់ពេលទៀតឡើយប្រព័ន្ធជួរកោសង្ដានេះពិតជាជួយសន្សំសំចៃពេលវេលាថវិកានិងងាយស្រួលតាមទៀតផងនេះតាក៏អាចទាញយកសញ្ញាបត្រជាតម្រង PDF បានដែលគ្រាន់តែចូលទៅកាន់ Facebookក្រសួងប្រៃសណីនិងទូរគមនាគមន៍រួចរាល់មកដំណប់ជាប់ដែលនាំទៅកាន់ Channel Telegram ស្វ័យវត្តឈ្មោះវិញ្ញាបនបត្របដអសមជុំសាទុយភូមិសម័យប្រឡង5ធ្នូហើយធ្វើការបំពេញនៅព័ត៌មានរបស់នីតារួចនីតានឹងទទួលបានវិញ្ញាបនបត្របនោះភ្លាមភ្លាមមួយវិញទៀតនីតាក៏អាចយកវិញ្ញាបនបត្របភីដេអេសនេះទៅដាក់ពាក្យនិងធ្វើការ verify QR code បានដូចគ្នាប៉ិតមែនក៏អីទំនើបម្ល៉េះបាទថ្នាក់ទៀងទាត់ឯកសារ verify.gov.kh ទំនើបអញ្ចឹង